អស់គ្នាថ្ងៃនេះទិញផលិតផលមកពីថៃនេះផលិតផលអីស្អីជែលីអានោះស្អីហ្នឹងជែលីហ្នឹងជាថ្នាំជំនួយកញ្ចក់ថ្នាំនេះជំនួយកញ្ចក់សាច់ស្បែកគឺឡើងកប់ហ្មងគឺឡើងសាហាហ្មងបើកញ្ចក់វានិយាយពីការលូតលាស់នៃកញ្ចក់កប់ហ្មងបាទ inbox ផលិតផលទិញមកពីផ្ញើមកពីណានិយាយរកផលិតផលថៃកប់ហ្មងនេះអានេះផលិតផលនេះម៉ាដាមដាម៉ាដាមដាផលិតផលនេះតាមកម្មុំបងប្អូនណាយល់អត់ឆ្នាំនេះគឺកប់ហ្មងយល់អតិជនផ្ញើទៅថ្ងៃមុនកពតហ្មងកន្លះឡូញ៉ាំទៅអស់ហ្មងឥឡូវកម្មងមកថ្មីផងពូមកអត់មិនពាក់បងប្អូនហ្នឹងអត់សំខាន់ថ្ងៃនេះអ៊ីនបុកផលិតផលថ្មីផ្ញើមកកម្មងយល់កម្មងកប់ហ្មងកម្មងភ្លាមពេលថ្ងៃប្រហែលជាម៉ោងហ្មងចាថ្ងៃជាម៉ោងហ្មងបាយហើយចាំមកយកថាមកមក2មក3ចុះផលិតផលមកដល់ពុស្សនេះគឺកប់ហ្មងហើយប្រហែលជាស្អែកនេះរៀបចំផ្ញើទៅកពតទៀតហើយកពតអញ្ចឹងមែនចានឹងហើយនេះអូយផលិតផលកប់កប់ហ្មងនេះ inbox មកនេះផលិតផលសក់ inbox ថ្មីរឿងហ្មងគឺទិញមកហើយ inbox ថ្មីរឿងហើយផ្ញើព្រលឹមឡើងហ្នឹងរៀបចំផ្ញើទៅវិញផ្ញើទៅកពតបាទបាទនេះនេះឆ្នាំអីប៉ណ្ណឹង15ឡើងបាញ់បំបត្តិមុនប៉ណ្ណឹងចាតិចចឹងប៉ណ្ណឹងចាតែអានេះនេះអាឆ្នាំនេះវីតាមីនបាទវីតាមីនហ្នឹងយារុំវាវាធ្វើយើងបាត់មុនមកផលិតផលនេះដាក់ទៅនឹងកប់ហ្មងតម្លៃវាទេ15ដុល្លារទេបាទកាវីតាមីននរីនេះមានដេលីឡៃអានេះជាប្រភេទក្រែមក្រែមក្រែមគេហៅជាប្រភេទក្រែមគឺយើងរលៀបមុខរបស់យើងគឺលក្ខណៈទៅប្រើហើយធានាហ្មងធានាថាកប់ហ្មងផលិតបបរបស់ថៃបាទ inbox មកគឺទិញច្រើនដែរមានសរោមសរោមនេះនេះសរោមនេះយើងប្រើជាមួយលេមានលេលេសំខាន់កណេះអត់ទិញលេលេនៅនៅកន្លែងនៅផ្ទះគេថានៅហាងរបស់ខ្ញុំគឺមានហ្មងប៉ុន្តែយើងទិញថែមវាអតិថិជនកំងកប់ពេកហើយទិញថែមហ្មងបាទនេះ inbox តកែស្រីរបស់ខ្ញុំហ្នឹងតកែស្រីយេកាងសុខពិសី VIP ខេត្តបរសាត់ហ្នឹងហើយបរសាត់បើចង់ធ្វើតំណែងចែកចាយអីអាចតាក់ទងមកលេខទូរស័ព្ទ097 79 11 211 096 79អូ096 89 11 211ហើយ077 189 5 216 077411211បាទអាហ្នឹងប្រព័ន្ធ3ខ្សែឬក៏អាចតាក់ទងតាមរយៈ Facebook ចែកាងសុខពិសីហើយ Like ជារៀងរាល់ថ្ងៃបើមិន Like ក៏ថតវីដេអូដែរបាទអាចចូលមើលឬ Like Comment ក្នុងហ្នឹងបានបើសិនបើចង់ធ្វើវីអូតំណាងចែកចាយតាក់ទងនឹងផលិតផលម្ដាមដាគាត់ចែកាងសុខពិសីហ្នឹងគាត់នេះពោសាត់ដែរបាទបើសិនម្នាក់ពោសាត់ចង់ធ្វើក៏បាននេះយរុំនេះទូទាំងប្រទេសកម្ពុជាយកទូទាំងប្រទេសកម្ពុជាបើសិនមកចង់បាទចាំមើលចិត្តអស់ហើយបើសិនមកចង់ធ្វើតំណែងចែកចាយអាចទៅមកគាត់បានចែកខាងសុខពិសី0797911211 0968911211បានហើយ077 89211រាយអូខេអូខេគ្រប់ហើយចាំបានគ្រប់ហើយនេះចែកតខាងសុខពិសីសេដ្ឋកិច្ចសាសម្រាប់បានគឺមានទាំងអស់ពីសម្រាប់ពីក្បាលរហូតដល់ចុងជើងមិនថាសម្រាប់ចង់ខោចង់ស្អាតចង់បាត់ជ្រួញចង់បាត់បញ្ហាត្រីមុខមុនជាប់អីអ្វីទាំងអស់គឺមានអូខេមួយសែតណាកាន់អាដូចជាផលិតផលម្ដាមដាមហ្នឹងមានប្រហែល11 10គ្រាប់ហ៎ចា10គ្រាប់អាប់អប់តូចហ៎ឆ្នាំកំមុំអាប់អប់ទេនេះគឺឆ្នាំកំមុំបានធ្លាក់សធំក្លិនបងរួមធៀមអាហ្នឹងស្រួលហ្មងអាហ្នឹងស្រួលប្រើបំផុតសំខាន់បើយើងលាងដៃឲ្យស្អាតពេលល្ងាចយ៉ាងមុនមុននឹងយើងរួមដំណេក15នាទីយើងប្រើហើយយើងតេសមើលថាលទ្ធផលវាយ៉ាងម៉េចអាចតេសបានសំខាន់ខ្ញុំពួកខ្ញុំបានតេសរួចហើយសំខាន់លទ្ធផលវាកប់ហ្មងបាទអូយខ្លាចចេះហ្មងដំរីខ្លាចជាមនុស្សធម្មតាបាទដំរីខ្លាចជាមនុស្សធម្មតាសាក់មើលដំរីនេះសាក់ជួយដំរីតាំងចាប់ហើយរាយហើយនេះមើលតាអ្នកលក់ស្អាតប៉ុណ្ណាអញ្ចឹងផលិតផលហ្នឹងអូខេអាចជួយខាងខ្ញុំនេះអត់ទាន់សាក់ផលិតផលទេសំខាន់ភរិយារបស់ខ្ញុំសាក់ហើយសំខាន់ខ្ញុំកប់ដែរហ្នឹងនេះមើលស្បែកតឹងណែនហ្មងបាយបាយ
ជួបគ្នានៅវីដេអូក្រោយទៀតនិយាយពីផលិតផលរបស់ម្ដាមតាទាំងអស់ទេបន្តពីនេះគឺ inbox ស្លាប់មន់អូខេដល់ inbox ទាំងអស់គ្នា inbox មកបាច់ inbox ឯងអត់ឯងមានតិចតួចinbox មកបាច់ឯងអត់ឯងចង់បាយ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 ចឹងចាំជួបគ្នាវីដេអូក្រោយទៀតបាយបាយគេចាំជួយ like ជួយ share ជួយ comment ក្នុង YouTube vlogger vlogger Cambodia ផងបាទ vlogger Cambodia Cambodia vlogger Cambodia ជួយ like ជួយ share ជួយ subscribe ជួយ comment ដើម្បីជួយស្ថាបនាបាទស្ងាត់និយាយពីផលិតផលការរស់នៅក្នុងសង្គមយល់ជីវិតជីវិតសบายរីករាយមកបាទបាយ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 ស្លាប់មុនមួយទាំងអស់ពីរនេះ